Hello, សូមស្វាគមន៍សាជាថ្មីសម្រាប់និស្សិតទាំងអស់គ្នាឥឡូវវគ្គមុនយើងចប់ត្រឹមចំណុចនេះឥឡូវយើងសូមបន្តទៅចំណុចទី2អ្វីទៅជាធនាគារនេះអ្វីទៅជាធនាគារនេះគឺមានការឲ្យនិយមន័យជាច្រើនខុសៗគ្នាពាក់ព័ន្ធជាមួយទៅនឹងនិយមន័យធនាគារហើយចាំចុងក្រោយលោកគ្រូនឹងសរុបនិយមន័យប៉ុន្តែមុននឹងឈានដល់ការកំណត់និយមន័យឲ្យបានជាក់លាក់នេះគឺមានប្រវត្តិវែងឆ្ងាយនៃការប្រឹងប្រដល់គ្នារវាងខាងធនាគារដែលមានធនាគារជាតិជាអ្នកគ្រប់គ្រងទៅលើវិស័យធនាគារជាមួយទៅនឹងស្ថាប័នដែលមិនមែនជាធនាគារជាពិសេសគឺក្រុមហ៊ុនរ៉ាញ់ទុនិងក្រុមហ៊ុនធានារ៉ាប់រងផ្សេងៗទៀតដែលមានការប្រឹងប្រដល់គ្នាបញ្ហានៅទីនេះគឺមិនមែនមានតែមុខងារធនាគារទេដែលប្រែប្រួលនោះពោលគឺមុខងាររបស់អ្នកប្រកួតប្រជែងដ៏សំខាន់ជាមួយនឹងធនាគារក៏មានការប្រែប្រួលដែរអញ្ចឹងសម្រាប់ស្ថាប័នផ្សេងៗដែលមិនមែនជាធនាគារហ្នឹងក៏មានការប្រែប្រួលវាសឹងថាមានការប្រកួតប្រជែងជាមួយធនាគារដោយប្រយោលផងដែរអញ្ចឹងបើនិយាយជារួមធនាគារគឺមានការប្រកួតប្រជែងប្រឈមជាមួយទៅនឹងធនាគារដូចគ្នាហើយក៏មានការប្រកួតប្រជែងប្រឈមជាមួយទៅនឹងស្ថាប័នផ្សេងៗដែលមិនមែនជាធនាគារដែលតែងតែមានការផ្តល់សេវាដូចគ្នាឬមួយក៏ស្រដៀងគ្នាជាមួយទៅនឹងធនាគារជាការពិតមានស្ថាប័នរ៉ាញ់ធុជាច្រើនដូចជាអាជីវករមូលបត្រមានន័យថា security dealer មានន័យថាឈ្មួញកណ្ដាលមូលបត្រហ្នឹងគឺសំដៅទៅលើក្រុមហ៊ុនទិញលក់មូលបត្រទិញលក់បានពីហ៊ុននៅលើទីផ្សាររ៉ាញ់ធុដែលគាត់តែងតែផ្ដល់នៅសេវារ៉ាញ់ធុប្រហែលជាមួយទៅនឹងធនាគារដែរប៉ុន្តែគាត់មិនស្ថិតនៅក្រោមច្បាប់ធនាគារកន្លែងហ្នឹងឯងដែលជាផ្នែកមួយដែលធនាគារមិនអាចទទួលយកបានដោយស្ថាប័នទាំងនោះមិនមានការគៀបសង្កត់ច្បាប់ធនាគារទៅលើគាត់ទេប៉ុន្តែគាត់មានលទ្ធភាពបម្រើនៃសេវាកម្មអស់ទាំងនោះប្រកួតប្រជែងជាមួយធនាគារក្រុមហ៊ុនជើងសារមូលបត្រគេប្រើពាក្យថា brokerage firm ពាក់ព័ន្ធជាមួយទៅនឹងក្រុមហ៊ុនដូចស្រដៀងគ្នាជាមួយទៅនឹង security dealer ដែរប៉ុន្តែ security dealer គឺសំដៅទៅលើឈ្មោះកណ្ដាលមូលបត្រនៅត្រង់ថាគាត់បម្រើនៅសេវាគូជេទិញលក់មូលបត្រឲ្យបណ្ដាអ្នកវិនិយោគផ្សេងៗហើយគាត់អាចទិញយកមកស្តុកទុកសម្រាប់លក់បន្តបានហ្នឹង dealer ជា security dealer ប៉ុន្តែក្រុមហ៊ុនជើងសារមូលបត្រនេះ brokerage firm នេះគឺសំដៅបានតែគូជេទេបានតែទិញលក់ឲ្យគេទេមិនអាចយកមកទិញស្តុកទុកខ្លួនឯងទេនឹងក្រុមហ៊ុនធានារ៉ាប់រងនេះក្រុមហ៊ុនធានារ៉ាប់រងក៏ជាស្ថាប័នមួយដែលមានការប្រកួតប្រជែងដោយប្រយោលជាមួយធនាគារផងដែរកំពុងព្យាយាមធ្វើឲ្យខ្លួនឯងដូចគ្នាទៅនឹងធនាគារតាមតែអាចធ្វើទៅបាននៅក្នុងការផ្តល់សេវាជូនចំពោះអតិថិជនរបស់ខ្លួននេះគឺប្រវត្តិពាក់ព័ន្ធជាមួយទៅនឹងការប្រកួតប្រជែងគ្នាចំណែកឯធនាគារវិញកំពុងតែទប់ទល់ជាមួយទៅនឹងអ្នកប្រកួតប្រជែងដែលមិនមែនជាធនាគារទាំងនេះតាមរយៈសុំការអនុញ្ញាតបន្ថែមទៀតដើម្បីប្រកបការងារជើងសារមូលបត្រពេញលេញការងារជើងសារអចលនទ្រព្យក្រុមហ៊ុនធានារ៉ាប់រងនិងសេវាថ្មីថ្មីជាច្រើនទៀតអញ្ចឹងនៅពេលដែលស្ថាប័នទាំងធានារ៉ាប់រងទាំងក្រុមហ៊ុនមូលបត្រក្រុមហ៊ុនកាដា security firm នឹងឯងគាត់បានព្យាយាមបម្រើសេវាកម្មប្រហែលជាមួយទៅនឹងធានាគារក៏តែងតែឆ្លៀតឱកាសដើម្បីសុំអញ្ញាប័ណ្ណផ្សេងៗទៀតមុខរបរដូចជាធានារ៉ាប់រងមុខរបរដូចជាជើងសារមូលបត្រដើម្បីធ្វើការប្រកួតប្រជែងជាមួយទៅនឹងស្ថាប័នទាំងនោះនៅទសវត្សរ៍ឆ្នាំ80ដើម្បីផ្ដល់នូវសេវាដូចធនាគារក្រុមហ៊ុនធនារ៉ាប់រងធំធំនិងក្រុមហ៊ុនមូលបត្រធំធំដែលមានជាអាចគឺមាន Maryland និង Deepshoe Corporation និង Prudential អានឹងសិតតែជាក្រុមហ៊ុនមូលបត្រធំធំក្រុមហ៊ុនធនារ៉ាប់រងធំធំបានផ្ដល់សេវាកម្មធនាគារដែលគេហៅថា Nan Bank Bankអញ្ចឹងពាក្យ Nan Bank Bank គឺជាពាក្យមួយដែលអ្នកទាំងគ្នាត្រូវតែយល់ថាហេតុអីបានគេប្រើពាក្យ Nan Bank Bank Nan Bank មានន័យថាគាត់មិនមែនជាធនាគារដល់ពេល Bank ចុងក្រោយគាត់បានផ្ដល់សេវាកម្មដូចធនាគារដូចទៅនឹងធនាគារដែលមានអញ្ចឹងពាក្យ Nan Bank Bank គឺសំដៅទៅដល់ស្ថាប័នដែលមិនមែនជាធនាគារដូចមានជាក្រុមហ៊ុនធនារ៉ាប់រងក្រុមហ៊ុនទីផ្សារមូលបត្រប៉ុន្តែគាត់បានបម្រើសេវាកម្មដូចធនាគារអាហ្នឹងគឺ Nan Bank Bank Nan Bank សំដៅទៅលើស្ថាប័នដែលមិនមែនជាធនាគារដែលមានក្រុមហ៊ុនធនារ៉ាប់រងនិងក្រុមហ៊ុនមូលបត្រដល់ពេល Bank មានន័យថាសេវាកម្មដែលគាត់ប្រជូនគឺដូចធនាគារនេះគឺជាអ្វីដែលធនាគារប្រឈមជាមួយទៅនឹងការប្រកួតប្រជែងរបស់ខ្លួនដែលមានធនាគារដូចគ្នាផងនិងស្ថាប័នដែលមិនមែនជាធនាគារផងអីសួរថាហេតុអីបានជាក្រុមហ៊ុនធានារ៉ាប់រងក្រុមហ៊ុនទីផ្សារមូលបត្រគាត់មានលទ្ធភាពផ្ដល់នូវសេវាកម្មជូនដល់អតិថិជនដូចធានាគារដែរដោយសារតែការកំណត់និយមន័យរបស់ធានាគារមិនបានច្បាស់លាស់មិនបានគ្របដណ្ដប់ទៅលើសេវាផ្សេងៗទៀតដែលធ្វើឲ្យ
ស្ថាប័នទាំងអស់នោះគាត់កេងចំណេញគាត់កេងចំណេញមករៃឡានគឺនឹងក្រុមហ៊ុនដែលមិនមែនជាធនាគារមួយចំនួនបានឆ្លៀតឱកាសនេះហើយគេចចេញពីច្បាប់ធនាគារឃើញទេបើដោយសារតែគាត់មិនមែនជាធនាគារអញ្ចឹងគាត់គេចចេញពីច្បាប់ធនាគារប៉ុន្តែគាត់ផ្ដល់សេវាកម្មដោយធនាគារដើម្បីលក់សេវាកម្មដោយធនាគារឲ្យសាធារណជនពួកគេអាចគ្រប់គ្រងលើការឲ្យខ្ចីនិងគណនីចរន្តប្រហាក់ប្រហែលដូចគ្នាជាមួយទៅនឹងធនាគារដែរប៉ុន្តែក្រុមប្រឹក្សាវិបាលរបស់សហព័ន្ធមានន័យថាធនាគារជាតិរបស់ធនាគារអាមេរិកធនាគារកាដារបស់អាមេរិកមិនសប្បាយចិត្តទៅនឹងការរំលោភនេះហើយសម្រេចបញ្ចូលពាក្យផ្ដល់ប្រាក់កម្ចីដល់បុគ្គលនិងគ្រួសារនៅក្នុងនិយមន័យធនាគារហើយបញ្ចូលក្រុមហ៊ុនទាំងអស់នោះក្រុមហ៊ុនដែលពាក់ព័ន្ធជាមួយទៅនឹងក្រុមហ៊ុនធនារ៉ាប់រងក៏ដូចជាពាក់ព័ន្ធជាមួយទៅនឹងក្រុមហ៊ុនទីផ្សារមូលបត្រនិងក្រុមហ៊ុនដែលមានអាជីវកម្មផ្សព្វផ្សាយគ្នាមួយចំនួនទៀតនៅក្រោមនិយមន័យធនាគារហើយស្ថិតនៅក្រោមច្បាប់ធនាគារតែស្ថិតនៅក្រោមច្បាប់ធនាគារប៉ុន្តែស្ថាប័នទាំងនោះក្រុមហ៊ុនទាំងនោះមិនទទួលយកណែពួកគាត់មិនមែនជាធនាគារពីពួកគាត់មិនមែនជាស្ថាប័នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេគាត់ជាក្រុមហ៊ុនធនារ៉ាប់រងគាត់ជាក្រុមហ៊ុនទីផ្សារមូលបត្រទេហេតុអីឲ្យគាត់ថ្នាក់ក្រោមច្បាប់ធនាគារដល់ពេលអញ្ចឹងគាត់មិនព្រមបង្កើតទៅជាការប្តឹងប្រដាល់គ្នាណាដោយសារសកម្មភាពខាងលើនេះមានក្រុមហ៊ុនមូលបត្រធំធំមួយចំនួនបានធ្វើការប្តឹងតវ៉ាគ្នាក្រុមប្រឹក្សាវិបាលរបស់ Federal Reserve បានប្រតិបត្តិការហួសអំណាចរបស់ខ្លួនឆ្នាំ84តឡាការសហព័ន្ធបានសម្រេចឲ្យ Nan Bank Bank មានសិទ្ធិប្រើប្រាស់ Federal Deposit Insurance មានន័យថាតឡាការបានសម្រេចឲ្យខាងក្រុមហ៊ុនធនារ៉ាប់រងក្រុមហ៊ុនទីផ្សារមូលបត្រដែលយើងប្រើពាក្យថា Nan Bank Bank ហ្នឹងឲ្យគាត់បានបម្រើសេវាកម្មធនាគារជូនដល់សាធារណជនហ្នឹងឯងគឺឈ្នះជាអ្នកឈ្នះវិញណាជាអ្នកឈ្នះអញ្ចឹងធ្វើឲ្យខាងធនាគារមិនសบายចិត្តណាមិនទទួលយកបានទន្ទឹមនោះផងដែរធនាគារមួយចំនួនដូចជា Citicorp និង Manhattan ក៏បានបង្កើត Nan Bank Bank របស់ខ្លួនដើម្បីផ្ដល់នូវសេវាកម្មនេះដោយសេរីដូចគ្នាអញ្ចឹងដោយសារតែតឡាការបានសម្រេចឲ្យ Nan Bank Bank មានន័យថាស្ថាប័នដែលមិនមែនជាធនាគារឲ្យផ្ដល់សេវានៅធនាគារជូនដល់សាធារណជននឹងឯងជាអ្នកឈ្នះធ្វើឲ្យខាងធនាគារពិតប្រាកដដែលគាត់ប្រឈមហើយនោះគាត់មិនសុវត្ថិចិត្តគាត់បង្កើតស្ថាប័នដែលមិនមែនជាធនាគារហើយបង្កើតផ្ដល់នូវសេវាធនាគារដូចស្ថាប័នអស់ទៅនោះដែរដើម្បីធ្វើការប្រកួតប្រជែងគ្នាដល់ពេលអញ្ចឹងវាទៅជាអាណាធិបតេយ្យនេះទៅជាអាណាធិបតេយ្យមិនដឹងថាណាមួយធនាគារពិតប្រាកដអញ្ចឹងបាននៅក្នុងឆ្នាំ87សភាជាន់ខ្ពស់របស់អាមេរិកបានដាក់ Nan Bank Bank ទាំងអស់ឲ្យស្ថិតនៅក្រោមច្បាប់ធនាគារតែមួយហើយឲ្យនិយមន័យធនាគារថាជាសមាជិករបស់ Federal Deposit Insurance Corporation នេះហ្នឹងដោយសារតែមានភាពរញ៉េរញ៉ៃអញ្ចឹងបានច្បាប់ចាប់ដើមបង្កើតឡើងនេះច្បាប់ចាប់ដើមបង្កើតឡើងនៅទសវត្សឆ្នាំ90នៅពេលរដ្ឋបាលរបស់លោកចតឌូគឺលោកដែលជាឪពុករបស់លោកចតវឌ្ឍដែលជាប្រធានាធិបតីនាទសវត្សឆ្នាំ90ធនាគារបានមានមូលធនគ្រប់គ្រាន់ត្រូវបានអនុញ្ញាតផ្ដល់នូវសេវាច្រើនប្រភេទនេះឃើញទេអញ្ចឹងដោយសារតែការកំណត់និយមន័យមិនបានច្បាស់លាស់នឹងឯងដែលធ្វើឲ្យតឡាការរបស់អាមេរិកបានសម្រេចក្តីឲ្យខាងស្ថាប័ន Nan Bank Bank នឹងគាត់ជាអ្នកឈ្នះទៅលើធនាគារពីព្រោះដោយសារតែការកំណត់និយមន័យធនាគារមិនបានច្បាស់លាស់ទើបធ្វើឲ្យមានការប្តឹងប្តល់គ្នាមានការប្រតិបត្តិគ្នាហើយរហូតដល់ធ្វើឲ្យធនាគារចាញ់ក្តីជាមួយទៅនឹងក្រុមហ៊ុនធនារ៉ាប់រងក្រុមហ៊ុនទីផ្សារមូលបត្រនឹងឯងអញ្ចឹងបាននៅទសវត្សឆ្នាំ90មានការកំណត់នយោបាយធនាគារឡើងវិញនឹងអនុញ្ញាតឲ្យផ្សារភ្ជាប់ជាមួយទៅនឹងក្រុមហ៊ុនអាជីវកម្មចំនួនជាងសារមូលបត្រនិងក្រុមហ៊ុនវិនិយោគអញ្ចឹងមានន័យថាធនាគារគាត់មានដែនសេវាប្រកបធំអញ្ចឹងมันអាចឲ្យស្ថាប័នផ្សេងផ្សេងមកយកសេវាកម្មនឹងយកទៅប្រើប្រាស់ដោយគេចចេញពីច្បាប់ធនាគារបានទៀតដូចពីមុនទៀតទេការប្រើច្បាប់កែប្រែច្បាប់ដែលពាក់ព័ន្ធជាមួយទៅនឹងធនាគារនេះបានធ្វើឲ្យមានការភាន់ច្រឡំក្នុងចំណោមសាធារណជនសប្តាហ៍ថ្ងៃនេះស្ដីពីធនាគារហើយនឹងអ្វីដែលមិនមែនពាក់ព័ន្ធជាមួយទៅនឹងធនាគារអញ្ចឹងបានជារួមនៅក្នុងនេះគឺបានកំណត់និយមន័យធនាគារថាធនាគារគឺជាស្ថាប័នហិរញ្ញវត្ថុទាំងឡាយណាដែលបានផ្ដល់នូវសេវាហិរញ្ញវត្ថុច្រើនប្រភេទនេះវាបានច្រើនប្រភេទជាពិសេសអនុទានសន្សំនិងទូទាត់នឹងបំពេញនៅមុខងាររញ្ញវត្ថុច្រើនបែបនៅក្នុងសេដ្ឋកិច្ចនេះនៅក្នុងសេដ្ឋកិច្ចអញ្ចឹងនេះគឺជានិយមន័យទូទៅមួយជាសកលប៉ុន្តែដោយឡែកសម្រាប់ច្បាប់សពខ្មែរនៅការកំណត់និយមន័យធនាគារនោះឯងគឺបានឲ្យនិយមន័យថាគឺជានីតិបុគ្គលដែលមាននីតិសម្បទាពិសេសនៅក្នុងការជ្រើសរើសយកប្រតិបត្តិការធនាគារជាមុខរបរប្រកបដោយរបស់ខ្លួនអញ្ចឹងមានន័យថា
นิติบุคคลคือสำนักตัวเลือกสำนักตัวเลือกกรมหุ้นได้มีฉบับได้มีแปะปอนจมูกตัวนั้นกรมหุ้นได้มีการอนุญาตโดยฉบับมีนิติสัมปทานมีในทางมีลักษณะสมบัติตามเลยฉบับครุกร้อนขนมกาบอมราในเซบาตันีกี้จิมุกระบอบเพราะอะไรระบอบกลุ่นนี่คือการกำหนดนิยมในจังหวัดตามฉบับสมัยคือยึงโยกกรมนี้ให้เบอร์ตามฉบับตามลักษณะตูเตอร์ที่ลักษณะสกอตคือยึงโยลือนี่คือนิยมมันในแต่ก่อนจมูกจะนั่งตัวนี้กี่ยังโดยที่บ้านที่ยี่คืนนี้ก็ลองเต้ทางเลื้อทางตรงบ้านกับน็อตนิยมมันในบ้านชาวล้อนึกคือเงียนกาปังปลอกที่จีจ้าอันแต่ตรงจมูกจะนั่งตัวนี้กี่จมูกจะนั่งสถาบันกรมหุ่นตัวนี้รับรองก็โดยที่สถาบันทีมสามมูลบัตรที่ได้นี่คือกู้บุคคลเป็นเจนได้มันแมนจีตัวนี้กี่นะกู้บุคคลเป็นเจนรับตัวนี้กี่ปัตย์ก่อนนั่งมันแมนจีตัวนี้กี่ตีមានទី1ក្រុមហ៊ុនធានារ៉ាប់រងនិងផែនការសោធននិវត្តន៍អញ្ចឹងស្ថាប័នទាំងនេះគាត់បានផ្ដល់ជូនអតិជននៅការសន្សំរយៈពេលវែងដូចយើងបានដឹងធានារ៉ាប់រងគាត់សន្សំរយៈពេលវែងហើយគាត់មានការផ្ដល់ជូននៅសំណងករណីដែលគាត់អតិជនមានគ្រោះថ្នាក់ទៀតអញ្ចឹងមាននឹងអីធានាគារគាត់ទៅអតិជនគាត់ទៅសន្សំនៅធានាគារគាត់ប្រកាសណាសន្សំនៅធានារ៉ាប់រងទៅវាមិនល្អជាងការពីហានិភ័យនិងការផ្ដល់អនុទានជាដើមអញ្ចឹងអាសោធននិវត្តន៍នេះមានការផ្ដល់ជាអនុទានទៀតទី2សហជីពអនុទាននិងស្ថាប័នសន្សំផ្សេងៗទៀតមានន័យថាជាស្ថាប័នផ្ដល់អនុទានឲ្យអតិជននិងសេវាប្រាក់បញ្ញាសន្សំអញ្ចឹងមានន័យថាអ្វីដែលធនាគារមានពួកគាត់មានដែរឃើញទេអញ្ចឹងអាហ្នឹងឯងគេហៅថាគូប្រកួតប្រជែងរបស់ធនាគារប៉ុន្តែពួកគាត់មិនមែនជាធនាគារទេដែលមានលទ្ធភាពពេញលេញអាចប្រៀបធៀបនៅអ្វីដែលធនាគារអាចផ្ដល់បានហើយមួយទៀតពាក់ព័ន្ធជាមួយទៅនឹងអ្នកបង្កើតអចលនទ្រព្យនិងក្រុមហ៊ុននិខេបនេះគឺពាក់ព័ន្ធជាមួយទៅនឹងស្ថាប័នមួយចំនួនដែលគាត់បានផ្ដល់នៅសេវាលក់ដោយរំលោះទៅលើដីទៅលើផ្ទះដោយបច្ចុប្បន្នរបស់ខ្មែរនឹងឯងការគ្រប់គ្រងអាគារនិងជំនាញសាងសង់ផ្ដល់រ៉ែវិធានសម្រាប់ការសាងសង់ចំពោះអតិជនរបស់ពួកគេនេះគឺថ្ងៃនេះគឺសម្រាប់ក្រុមហ៊ុនបរិយមួយចំនួននឹងឯងដែលគាត់កំពុងតែប្រើនឹងឯងអញ្ចឹងអ្វីតាមការពិតទៅការបង់ជារំលោះដោយខ្ចីលុយពីសហបានធនាគារទៅទិញដើម្បីបង់រំលោះទេអានឹងបានត្រឹមត្រូវក៏ប៉ុន្តែដោយសារតែមានការបង្កើតឲ្យមានក្រុមហ៊ុនអចលនទ្រព្យនឹងច្រើនដែលធ្វើគាត់មានលទ្ធភាពផ្ដល់ជូនដល់អតិថិជនអញ្ចឹងអាហ្នឹងឯងគឺគូប្រកួតប្រជែងរបស់ធនាគារដែលមិនមែនជាធនាគារសង្គហធនការដាក់ New Zoo Fund អាជីពសម្រាប់គ្រប់គ្រងសាច់ប្រាក់និងសេវាវិនិយោគសម្រាប់អ្នកសន្សំរយៈពេលវែងអញ្ចឹងជាស្ថាប័នមួយដែលផ្ដល់នូវសេវាគ្រប់គ្រងសាច់ប្រាក់ចាត់ចែងសាច់ប្រាក់ដែលជាមុខងាររបស់ធនាគារនិងសេវាសន្សំរយៈពេលវែងផងដែរចំពោះអតិថិជនអញ្ចឹងសិតតែជាសេវាកម្មដែលធនាគារមានប៉ុន្តែស្ថាប័នទាំងអស់នោះគាត់បានទៅបម្រើសេវាកម្មជូនដល់អតិថិជនដោយធនាគារដែរហើយនឹងចុងក្រោយគឺជើងសារមូលបត្រដែលយើងនិយាយគ្នាមិញមុនហ្នឹងឯងអញ្ចឹងទាំង5មិញហ្នឹងលោកគ្រូបានលើកឡើងជារឿយៗតាក់ទងជាមួយទៅនឹងស្ថាប័ន Nan Bang Bang ហ្នឹងឯងជើងសារមូលបត្រនិងឈ្មោះកដាមូលបត្រផ្ដល់នៃការវិនិយោគនិងផែនការសន្សំប្រតិបត្តិការទិញលក់មូលបត្រនិងផ្ដល់ប័ណ្ណអនុទានដល់អតិថិជនរបស់ពួកគេអញ្ចឹងស្ថាប័នទាំង5ចំណុចនេះគឺជាគូប្រកួតប្រជែងរបស់ធនាគារដែលមិនមែនជាធនាគារដែលយើងឲ្យឈ្មោះកាត់ថាវាជា Nan Bang Bang Nan Bang Bang មានន័យថាមិនមែនធនាគារ Bang សំដៅទៅលើការផ្ដល់នៅសេវាធនាគារអញ្ចឹងពាក្យ Nan Bang Bang សំដៅទៅលើយ៉ាងម៉េចសំដៅថាគឺជាស្ថាប័នដែលមិនមែនជាធនាគារដូចមានបានរៀបរាប់ខាងលើគឺខាងមាន5នឹងឯងដែលជាពិសេសនឹងគឺមានក្រុមហ៊ុនមូលបត្រនិងក្រុមហ៊ុនធានារ៉ាប់រងអាហ្នឹងគឺគាត់មិនមែនជាធនាគារទេអាហ្នឹង Nan Bank ដល់ពេល Bank គឺសំដៅទៅលើការផ្ដល់សេវាកម្មរបស់ពួកគាត់នឹងដូចគ្នាជាមួយទៅនឹងធនាគារអញ្ចឹងបានគេប្រើពាក្យថា Nan Bank Bank អញ្ចឹង Nan Bank Bank សំដៅទៅលើស្ថាប័នដែលមិនមែនជាធនាគារហើយផ្ដល់នូវសេវាកម្មដូចធនាគារហើយស្ថាប័នទាំងនោះមាន5ស្ថាប័នដូចលោកគ្រូបានលើកឡើងខាងលើនេះឯងអញ្ចឹងលោកគ្រូសូមធ្វើការ slash ត្រឹមប៉ុណ្្នឹងសិនចាំបន្តទៀតចំណុចបន្តទៀតចាំលោកគ្រូនឹងថតវីដេអូ clip បន្តទៀតហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់ពីនិស្សិតរបស់គ្នាផងដែរបាទសូមអរគុណ